រឿងព្រះបាទបទុមរាជស្ត្រីក្បត់បាទុជាស្វាមីបង្ហូរឈាមខ្លួនឲ្យផឹកក៏នៅតែក្បត់ការចន្លងទៅហើយព្រះរាជាក្រុងពារាណសីមានរាជបុត្រ7ព្រះអង្គព្រះពោធិសត្វទ្រង់សោយព្រះជាតិជាព្រះរាជបុត្រច្បងព្រះនាមបទុមរាជកុមារព្រះចៅក្រុងពារាណសីជាព្រះរាជបៃតាទ្រង់ព្រះចិន្តាថាព្រះរាជកុមារទាំងនោះមកជានាំគ្នាសម្លាប់អញដណ្ដើមយករាជសម្បត្តិតែសពខ្លួនពុំខានទើបទ្រង់ព្រះចិន្តាដូច្នោះហើយមានព្រះបន្ទូលថាឲ្យបត់សម្លាញ់មាសឪពុកទាំងឡាយបាកំណៅក្នុងទីនេះចូលនាំគ្នាចេញទៅនៅក្នុងទីដតីសិនទៅតម្រាំតែអំណេះអត់អំពីបៃតាទៅសឹមបាននាំគ្នាមកទទួលយករាជសម្បត្តិខាងក្រោយចុះព្រះរាជកុមារទាំងនោះព្រមទាំងភរិយាក៏នាំគ្នាថ្វាយបង្គំលាព្រះវរមាតាបៃតាហើយចេញអំពីនគរទៅទៅដល់ផ្លូវដាច់ស្រយាលដាច់បាយដាច់ទឹករោគស្បៀងអាហារបរិភោគពុំបានក៏បបួលគ្នាចាប់ភរិយានៃព្រះរាជកុមារបោជាមុនចែកសាច់ជា13ចំណែកហើយចែកគ្នាបរិភោគរៀងរៀងខ្លួនព្រះពោធិសត្វត្រូវបានពីរចំណែកគឺព្រះអង្គមួយចំណែកភរិយារបស់ព្រះអង្គមួយចំណែកព្រះអង្គលាក់ទុកមួយចំណែករៀងរាល់ថ្ងៃមិនបរិភោគឡើយបរិភោគតែមួយចំណែកជាមួយភរិយាឯព្រះរាជកុមារដតីក៏សម្លាប់ភរិយាទាំង6នាក់យកសាច់ចែកគ្នាបរិភោគតាមលំដាប់រហូតដល់ថ្ងៃជាគម្រប6ចំណែកព្រះពោធិសត្វហើយតែមានព្រះបញ្ញាឆ្លៀសវៃបានទុកចំណែកដែលត្រូវបានខ្លួនតែរាល់ថ្ងៃលុះដល់មកថ្ងៃទី7ដែលត្រូវវេនសម្លាប់ភរិយារបស់ខ្លួននោះព្រះអង្គនៅសល់ចំណែកទាំង6ដែលបានលាក់ទុកពីថ្ងៃមុនយកមកចែកដល់ព្រះរាជកុមារទាំងឡាយហើយទ្រង់ពោថាមនីអ្នកទាំងឡាយក្នុងថ្ងៃនេះអ្នកចូលបរិភោគចំណែកទាំងនេះសិនចុះចាំដល់ថ្ងៃស្អែកសឹមយកគិតតទៅទៀតលុះដល់វេលារាត្រីព្រះរាជកុមារទាំងនោះកំពុងដេកលក់សពក៏នាំភរិយារបស់ព្រះអង្គរត់កិច្ចបាត់ទៅលុះដើរឆ្ងាយបន្តិចទៅភរិយាអស់កម្លាំងមិនអាចដើរទៅទៀតបានព្រះពោធិសត្វលើកភរិយាបញ្ជើលើស្មាហើយខំប្រឹងដើរទៅដរាបដល់បានឆ្លងផ្លូវដាច់ស្រយាលមួយផត់នោះឯភរិយាបាននិយាយថាបបិទ្ធស្វាមីខ្ញុំស្រេកទឹកខ្លាំងណាស់ព្រះពោធិសត្វរកទឹកឲ្យភរិយាផឹកពុំបានក៏យកព្រះខ័ន្ធ
ចោះចង្កង់បង្ហូរឈាមឲ្យភរិយាផឹកជាន់តាមពីរអ្នកនោះដើរជាលំដាប់ទៅបានដល់ទី1ក៏ធ្វើបណ្ណសាលានៅក្បែរមាត់ស្ទឹងគង្គាកាលនោះពួកមនុស្សជាច្រើនចាប់បានចោរម្នាក់ដែលមានទោសចំពោះព្រះរាជាហើយនាំយកទៅកាត់ដៃជើងត្រចៀកនិងច្រមុះឲ្យកំបត់អស់ដាក់ក្នុងពងពាងបណ្ដែតចោលក្នុងស្ទឹងគង្គានោះបុរសកំបត់នោះចេះតែស្រែកធ្ងោហៅព្រះពោបរមពោធិសត្វបានឮសំឡេងនោះហើយមានមេត្តាអាណិតអាសូរចុះទៅក្នុងស្ទឹងរើសយកទៅបណ្ណសាលារោគថ្នាំលាបបិទរុំដំបៅឲ្យហើយភរិយារបស់ព្រះពោធិសត្វពើមរអើមបុរសកំបត់នោះមិនដែរក្រឡេកមើលចំឡើយព្រះពោធិសត្វទ្រង់ថែរក្សាបុរសកំបត់នោះទាល់តែបានជាសះស្បើយស្រួលបួលដល់ជាសះស្រួលបួលហើយភរិយារបស់ព្រះពោធិសត្វនោះជាស្ត្រីអប្រិយមានគំនិតអាក្រក់ក្បត់ចិត្តស្វាមីតាបានឱកាសស្ងាត់ហើយក៏នៅជាមួយអាកំបត់នោះទៅអត់កោតក្រែងដល់ស្វាមីឡើយមិនតែប៉ុណ្ណោះសោតគិតរោគកាលអបាយនិងសម្លាប់ព្រះពោធិសត្វជាស្វាមីរបស់ខ្លួនទៀតហើយក៏ខ្លែងនិយាយថាបបពិតអ្នកជាស្វាមីការដែលខ្ញុំជិះលើស្មាអ្នកចេញផុតអំពីផ្លូវឆ្ងាយដាច់ស្រយាលនោះមកបានឃើញភ្នំមួយធំខ្ញុំបានបួងសួងបន់ស្រន់ទេវតាថាបើសិនជាខ្ញុំនិងស្វាមីរបស់ខ្ញុំបានរួចរស់ជីវិតកាលណាខ្ញុំនឹងត្រឡប់មកធ្វើបលិកម្មដល់លោកក្នុងការនោះពុំខានឥឡូវនេះដល់ពេលដែលខ្ញុំនឹងត្រូវធ្វើបលិកម្មបូជាដល់ទេវតាហើយនាងថាតែប៉ុណ្ណោះក៏នាំព្រះពោធិសត្វតោឯភ្នំនោះលុះដល់ហើយទើបនិយាយថាបបពិតអ្នកជាស្វាមីខ្លួនអ្នកជាទេវតាដ៏ឧត្តមបំផុតខ្ញុំនឹងដើរប្រតិសិនអ្នកបៃជុំថ្វាយបង្គំអ្នកជាមុនសិនរួចហើយសូមធ្វើបលិកម្មបូជាដល់ទេវតាជាខាងក្រោយស្រីចងរាយពោពាក្យយ៉ាងនេះហើយក៏ឲ្យព្រះពោធិសត្វឈរបែរមុខទៅរកជ្រោះភ្នំហើយធ្វើអាការៈហាក់ដូចជាមានប្រាថ្នាដើម្បីថ្វាយបង្គំបូជាដោយផ្កាភ្ញីដើរចូលទៅក្រោយខ្នងច្រានព្រះពោធិសត្វទម្លាក់ទៅក្នុងជ្រោះភ្នំនោះទៅក៏មនីមនីត្រឡប់ទៅកាន់សំណាក់អាកំបត់នោះវិញដោយប្រញាប់ប្រញាល់អាព្រះបរមពោធិសត្វដែលធ្លាក់ទៅក្នុងជ្រោះនោះហេតុតែបនបារមីដែលព្រះអង្គបានសាងទុកពីពុព្វជាតិក៏ធ្លាក់ទៅលើសបាតសុបត្រុំលើចុងលវាមួយដើមជាឈើអត់បន្លាតែត្រង់មិនអាច
ដើរចុះទៅក្នុងទីដតីបានឡើយក៏បេះផ្លែលវាបរិភោគនៅលើប្រគៀបឈើនោះឯងជួនជាពេលនោះមានស្ដេចតន្សងមួយជាសត្វធ្លាប់ឡើងអំពីជើងភ្នំតរុស៊ីផ្លែលវាសត្វតន្សងនោះកាលឡើងមកស៊ីផ្លែលវាស្រាប់តែឃើញព្រះបរមពោធិសត្វក៏មានសេចក្តីស្និទ្ធស្នាលនឹងព្រះអង្គទើបសួរហេតុដែរព្រះពោធិសត្វធ្លាក់ទៅក្នុងទីនោះកាលបានស្ដាប់ដឹងសពគ្រប់ហើយក៏ឲ្យព្រះបរមពោធិសត្វអង្គុយនៅលើខ្នងរបស់ខ្លួនហើយរាវឡើងអំពីជ្រោះភ្នំនាំចេញទៅដាក់ដល់ផ្លូវហើយត្រឡប់ចូលទៅកាន់ព្រៃវិញឲ្យព្រះបរមពោធិសត្វទ្រង់ទៅកាន់បច្ចន្ទក្រៀមហើយនៅក្នុងស្រុកនោះលុះអំណើអំពីព្រះរាជបិតាទៅក៏បានសោយរាជទ្រង់ព្រះនាមថាព្រះបាទបទុមរាជគ្រប់គ្រងរាជសម្បត្តិជាដំណាក់ព្រះអង្គមកព្រះអង្គបានសាងសាលាសម្រាប់ឲ្យទាន6ខ្នងហើយចំណាយទ្រព្យក្នុងមួយថ្ងៃ600,000កហបណៈឲ្យទានតែរាល់រាល់ថ្ងៃអត់មានលោះថ្ងៃណាមួយឡើយកាលនោះស្ត្រីកាលៈកណីខាត់លៈបានបញ្ជើអាកំបត់លើស្មាហើយដើរចេញអំពីព្រៃតោរោគសូមទានបាយចំណៃគេសពគ្រប់ច្រកលហកដើម្បីចិញ្ចឹមរក្សាអាកំបត់កាលបានមានគេសួរថាបរោះនេះត្រូវជាអ្វីនឹងនាងវាក៏តាំងរៀបរាប់ប្រាប់ថាយើងតាំងពីអ្នកជាបងប្អូនជាដូនមួយនឹងគ្នាពួកចាស់ទុំបានផ្សំផ្គុំឲ្យក៏ស៊ូតែទ្រាំខំប្រឹងរក្សាស្វាមីរបស់ខ្លួនទៅអ្នកនគរបានលើសំដីសាស័ព្ទរៀបរាប់កុហកប្រាប់ដូច្នោះហើយក៏គិតថានាងនេះជាស្ត្រីល្អមានសេចក្តីគោរពប្តីណាស់តើក៏នាំគ្នាឲ្យបាយបបរជាច្រើនបានឲ្យទាំងកញ្ច្រែងធំមួយហើយប្រាប់ថានាងចូលដាក់ប្តីរបស់នាងឲ្យអង្គុយនៅក្នុងកញ្ច្រែងនេះហើយទូលដើរទៅដើម្បីកុំឲ្យលំបាកពេកនាងនោះក៏ធ្វើតាមបង្គាប់ដែលគេប្រាប់ហើយទូលអាកំបត់ដើររៀងរៀងខ្លួនទៅដល់ក្រុងពារាណសីដាក់អាកំបត់ចុះអំពីក្បាលឈប់សម្រាកបរិភោគអាហារចំណីក្នុងសាលាសម្រាប់ឲ្យទានរបស់ព្រះពោធិសត្វនោះរួចហើយលើកអាកំបត់ទូលទៅទៀតកប់ជួនជាពេលនោះព្រះពោធិសត្វស្ដាច់យាងទៅក្នុងរោងទានដើម្បីព្រះរាជាទានមហូបចំណៃដល់ពួកមហាជនទាំងឡាយផ្ទាល់ព្រះហោះព្រះអង្គរួចហើយត្រឡប់ចូលទៅកាន់ព្រះរាជនិវេសវិញស្រាប់តែទាត់ឃើញស្រីនោះត្រង់ផ្លៅហើយត្រាស់សួរមហាជនទាំងឡាយថាគេទទួលអ្វីមនុស្សទាំងនោះក៏ក្រាបទូលថាបបពុតព្រះសម្មាទិទេពស្រីនេះទូលស្វាមីរបស់ខ្លួនដែរ
កំបត់អវយវៈជាស្ត្រីមានសេចក្តីគោរពកោតក្រែងដល់ប្តីរបស់ខ្លួនហើយព្រះពោធិសត្វក៏ទ្រង់ប្រើរាជបម្រើឲ្យទៅហៅនាងនោះមកហើយទ្រង់ជ្រាបច្បាស់ជាថាភរិយារបស់ព្រះអង្គពីដើមទើបទ្រង់ឲ្យគេលើកអកំបត់នោះចេញអំពីកញ្ច្រែងហើយត្រាស់សួរសពគ្រប់នាងនោះក៏បានថ្លែងសារសពសេចក្តីក្រាបទូលសពគ្រប់តាមន័យដែលបានថ្លែងរួចមកហើយក្នុងខាងដើមព្រះរាជាទ្រង់ត្រាស់សួរបញ្ជាក់ថានាងឯងក្រែងជាភរិយារបស់បទុមរាជកុមារជាធីតារបស់ស្ដេចឯនោះមែនឬហើយជាស្រីមានឈ្មោះយ៉ាងនេះផឹកឈាមដែលហូរចេញពីខ្លួនអញហើយនាងឯងក្បត់ចិត្តអញទៅស្រឡាញ់អាកំបត់នេះបានច្រានអញទម្លាក់ទៅក្នុងជ្រោះភ្នំមែនឬឥឡូវនេះនាងឯងស្គាល់អញឬទេឬក៏ស្មានថាអញស្លាប់ក្នុងជ្រោះនោះបាត់ទៅហើយត្រាស់ដូច្នោះហើយបង្កប់ពួកអាមាថាណែអ្នកទាំងឡាយរាល់គ្នាចូលយកអង្រៃមកសំពងសម្លាប់អាកំបត់ចង្រៃអប្រៃនេះឲ្យឆាប់ឆាប់ទៅហើយចូលនាំកាត់ត្រចៀកច្រមុះនៃស្ត្រីបាបកាលកណៃនេះឲ្យឆាប់កំទុកវាព្រះពោធិសត្វដែលទ្រង់ធ្វើអាការៈកំហែងគំរាមយ៉ាងនេះដើម្បីគ្រាន់តែបង្អន់សេចក្តីក្រោធប៉ុណ្ណោះទេព្រះអង្គមិនបានឲ្យគេធ្វើដូច្នោះឡើយរួចហើយព្រះអង្គទ្រង់ប្រើរាជអាមាត្រឲ្យចងកញ្ច្រែងលើក្បាលនាងនោះដូចជាដើមវិញហើយឲ្យដាក់អាកំបត់ទៅក្នុងកញ្ច្រែងនោះទ្រង់និរទេសឲ្យចេញផុតពីព្រំដែនរបស់ព្រះអង្គ